ទស្សនិកជនដែលឃើញដើមមង្ឃុតអត់នេះគឺជាដើមមង្ឃុតហើយដើម្បីហូបផ្លែមង្ឃុតបានណាគឺយើងត្រូវអោនវែកស្លឹកវាបានរកឃើញព្រោះថាផ្លែវាគឺលាក់ខ្លួនខ្លាំងមែនតើមាន1មាន2ហើយជាមើលថាល្អដែរអត់យើងបងមើលអូយសាច់ចុកស្អីគួរឆ្ងាញ់ខ្លាំងមែនតើដោយសារតែខ្ញុំមកចំរដូវដែលប្រមូលផលហើយដូច្នេះយើងមិនសូវមានផ្លែមង្ឃុតប្រមាណនោះទេលពូអញ្ចឹងតកតងមួយចកាមង្ឃុតរបស់លពូមានប្រមាណហិកតាហើយមានប្រមាណដើមឯប្រមាណដាំទេលពូអីយើងនេះបែបជុំ3ហាត់ជាង3ហាត់បាទ3ហាត់ជាងយើងដាំទៅមង្ឃុតហ្នឹងណាអូបាទមង្ឃុតសតហ្មងហើយអញ្ចឹងវាបាន400ដូចជា433ដើមបាទហ្នឹងហើយតែមង្ឃុតទាំងអស់ហ្នឹងយើងដាំគឺប្រមាណឆ្នាំទៅបានប្រមូលផលម្ដងដូចអានេះគាត់ដាំហ្នឹងដូចជាយូរដែរហ៎បើຕ້ອງ7-8ឆ្នាំអីចឹងណា7-8ឆ្នាំបានផលជាមួយថាដូចរៀងយូរជាងតារ៉េនទេណាពូបាទយូរជាងបាទហើយតែបានឃើញចាក់ស្ដែងគឺអត់ប៉ុណ្ណឹងហើយហ្នឹងបានផលទេពូបានហើយបានផលតែដល់ឃើញផ្លែទេចឹងពូផ្លែហ្នឹងបេះដល់ចុងដៃហ៎នេះអូចាំមែនថាផ្លែហ្នឹងវារៀងលាក់ខ្លួនហ្នឹងវាលាក់អូទស្សនិកជននេះមែនតើមានផ្លែទេតែយើងមើលអត់ឃើញដោយសារតែដើមមង្ឃុតហ្នឹងគឺលាក់ខ្លួននេះនៅនេះផ្លែតែតែនខ្ញុំបេះចឹងអត់អីពូនេះបេះហើយហីឥឡូវសុំសាក់ភ្លក់មួយមើលអីយ៉ាអូងាញ់អញ្ចឹងនៅក្នុងចការបពូនហ្នឹងតើយើងមានអ្នកដែលជួយតាក់ទងមួយការងារហ្នឹងប្រហែលអីខ្ញុំហ្នឹងនៅជាមួយគ្នាហ្នឹងរាល់ថ្ងៃ4នាក់4នាក់បាទ4នាក់ហើយយើងផ្ដល់ឱកាសការងារសម្រាប់គាត់ហើយគាត់នឹងទទួលបានកម្រៃទៅយើងគាត់ត្រូវនៅជាមួយពូរហូតដូចមិនដែរវានៅជាមួយយើងអញ្ចឹងណាបានកម្រៃអញ្ចឹងណាបាទក្រៅពីមខុតក៏មានដើមទុរេនផងដែរអញ្ចឹងមិញចការមខុតយើងប្រហែលជា3ហិកតាមកខាងនេះវិញយើងមានដើមទុរេនដែរបាទប្រហែលហិកតាដែរលោកពូខ្ទង់បាយជាជាប់2ដែរគេថាឲ្យឈរក្រុមដើមទុរេនហ្នឹងខ្លាច់ទុកឈូសមកឈូសមកដល់ហើយបានយើងញ៉ាំបានបានឆ្ងាញ់យីពូលោកពូតើទៅជាមួយនឹងផ្លែទុរេនហ្នឹងគេចាំឲ្យឈូសដល់ដីបានយកឬក៏យើងបេះមិនទេពេលដែលវាឈូសដល់ដីវាទៅជាខ្ទាំបាទបាទអញ្ចឹងគេបេះបេះបែរវាបន្ទុំហ្នឹងណាបាទបាទវាសាច់វាល្អតែតតងជាមួយទីផ្សារនៃការលក់ប្របាក់ដែរទេពូនៅក្នុងស្រុកខ្មែរយើងលក់ហ្នឹងវាប្របាក់ទីផ្សារហ្នឹងគឺប្របាក់វាប្របាក់មែនតើហ្នឹងបាទសត្វផងយើងនេះបើសិនជាទុកតែពេលដែលវាទុំហើយយើងទុកតែ3ថ្ងៃគឺប្រេះអូបាទបាទហើយអញ្ចឹងវាផុយវាហានិភ័យខ្ពស់បាទបាទមកដល់ចំការតារ៉េនហើយមិនញ៉ាំតារ៉េនមិនបានអរគុណច្រើននេះបានហ្មងនេះអូរសជាតិឆ្ងាញ់ខ្លាំងមែនតើដូចតែដាស់គោដែលគេល្បីមែនណាអ្នកទាំងគ្នានេះនេះនេះឲ្យមើលតកាយចាំមើលអ្នកទាំងគ្នាអរគុណលោកពូម្ចាស់ចំការដែលបានទទួលស្វាគមន៍ដល់ខ្ញុំនិងក្រុមការងារខ្ញុំគិតថានេះគឺជាចំណុចមួយដែលប្រជាជនខ្មែរយើងមានមិនដឹងខ្លួននោះគឺភាពរុះរីរាក់ទាក់ជាពិសេសស្នាមញញឹមដែលចេញពីបេះដូងនិងព្រលឹងដែលពាក្យនេះខ្ញុំតែងតែឮចេញពីបបោមាត់ជនបរទេសដែលមកកំសាន្តប្រទេសកម្ពុជាម្ដងៗណែនាំអ្នកទាំងអស់គ្នាឲ្យពុំភ្លេចណា